សួស្តីប្រិមត្តបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ឆានែលឆែកខែនៃកំសាន្តអូខេវើត្រឡប់សារជាថ្មីទីមកកាន់ឆានែលឆែកខែនៃកំសាន្តចង្អើថ្ងៃនេះខ្ញុំចង់បង្ហាញប្រិមត្តបងប្អូនទាំងអស់គ្នាតទៅនឹងគន្លឹះក្នុងការធ្វើ Dark Mode នៅលើ browser Chrome វីដេអូនេះដែរខ្ញុំនឹងបង្ហាញតទៅនឹងវិធីក្នុងការធ្វើឲ្យDark Mode នៅលើ browser Chrome របស់យើងទាំងអស់គ្នាអូខេតចាប់ដើមមួយខ្ញុំទាំងអស់គ្នា ទទួលបានវីដេអូថ្មីៗពីឆានែលខ្ញុំបាទអូខេហើយសម្រាប់បងប្អូនដែលគាត់មានបញ្ហាទូរស័ព្ទកុំព្យូទ័រឬក៏បញ្ហាផ្សេងៗបងប្អូនអាចឆែកជាមួយនឹងឆានែលរបស់ខ្ញុំគឺខ្ញុំបានធ្វើបង្ហាញច្រើនតទៅនឹងបញ្ហាហ្នឹងអូខេតោះឥឡូវយើងមកតាមដានទាំងអស់គ្នាអញ្ចឹងសម្រាប់វិធីនេះដែរគឺសម្រាប់ប្រិមត្តដែលគាត់ប្រើប្រព័ន្ធប្រតិបត្តិការ Android ឬក៏ Windows គឺបងប្អូនអាចធ្វើបានដូចគ្នាគឺវាអត់មានវ៉ាទេគឺធ្វើដូចតែគ្នាទេដើម្បីទៅធ្វើការ enable នៅ Dark Mode នៅលើ browser Chrome ទាំង Android ហើយនិង computer អូខេយើងអាចធ្វើបានដូចគ្នាអូខេអញ្ចឹងជំហានមុនដំបូងគឺប្រិមត្តបងប្អូនទាំងអស់គ្នាត្រូវប្រកាសថា browser Chrome បងប្អូនគឺ up to date មានន័យថាវាជាចំនួនចុងក្រោយបើសិនជាបងប្អូន មិនមែន ជាចំនួនចុងក្រោយទេ គឺវាអត់មាន support ជាមួយនឹង Dark Mode នេះទេ អូខេ អញ្ចឹងបងប្អូនអាចឆែកមើលកន្លែងទៅ បងប្អូនចូលមកកន្លែង help ហើយបងប្អូនចុចពាក្យ about Chrome អូខេ ហើយកន្លែងនេះគឺជា version របស់ Chrome ហើយសម្រាប់ version Chrome របស់ខ្ញុំគឺ Google Chrome is up to date អញ្ចឹងវាគឺជា version ចុងក្រោយបង្អស់របស់ Chrome ហើយ អញ្ចឹងបងប្អូនអាចឆែកមើលសិន អញ្ចឹងបើសិនជាវា 78 ឬក៏ 78 ហ្នឹងគឺ នេះបានហើយគឺវា version ចុងក្រោយឯងអូខេបន្តទៅបងប្អូនឆែកមើល version ចុងក្រោយឯងបន្តបន្តិចគឺបងប្អូនចូលនេះ អូខេអញ្ចឹងខ្ញុំសូមបញ្ជាក់ថាសម្រាប់បងប្អូនដែលគាត់អត់បានដាក់នៅ theme background theme នេះគឺវាអត់មាន load ដូចខ្ញុំចេះទេប៉ុន្តែដោយសារតែខ្ញុំបានអេដបនៅ theme អញ្ចឹងគឺវា load ផ្នែកផ្សេងតិចទៀតខ្ញុំនឹងបង្ហាញឯងអូខេអញ្ចឹងដើម្បីអេដបគឺបងប្អូនទាំងអស់គ្នា white time ខ្ញុំមកឬក៏បងប្អូនអាចយក copy paste ក៏បានដែរបងប្អូន white អធិស្ស្រ័យគឺបងប្អូន white chrome បន្តបងប្អូនចុច 2 slash slash 2 ដងហើយបងប្អូន white flag គឺនៅខាងលើបងប្អូនមើលលើហ្នឹងបន្តមកបងប្អូនទាំងអស់គ្នាធ្វើការ enter មកដើម្បីចូលទៅកម្មហ្នឹងអញ្ចឹងកន្លែងនេះគឺជាកន្លែង sharing ឬក៏គេហៅថាអាចកម្មងឲ្យផ្សេងៗដែលបងប្អូនទាំងអស់គ្នាអាចសាកល្បងធ្វើបានហើយបន្តមកទៀតគឺបងប្អូនទាំងអស់គ្នា white ថាពាក្យ dark mode បងប្អូន white មក mode អូខេចុង masterm អូខេ dark mode គឺនៅលើគេបំផុតហ្នឹង ហើយបន្តមកទៀតវាមានអ្នក force dark mode for web browser អញ្ចឹងហើយកន្លែងនេះគឺ security អានឹងយើងមិនបាច់នេះទេអ្វីដែលយើងចង់នេះគឺយើងចង់ឲ្យវា dark mode នៅលើ web content របស់យើងអញ្ចឹងបងប្អូនទាំងអស់គ្នាចុចកន្លែងនេះមកហើយបងប្អូនទាំងអស់គ្នាចុច enable បន្តពីបងប្អូនចុច enable បងប្អូនមើលនៅខាងស្ដាំដៃគឺវាទាមទារបងប្អូនធ្វើការ launch មានន័យ relaunch មានថាយើងបើក browser ជ្រុំម្ដងទៀតដើម្បីធ្វើការដំណើរការនៅ web browser ហ្នឹង dark mode browser អូខេអញ្ចឹងវានឹងធ្វើការបិទ automatic វានឹងបើកម្ដងទៀតអញ្ចឹងបងប្អូនអរគ្នាចុចបិទវាមកហើយបន្តមកបងប្អូនអាចចូលការបិទកន្លែងនេះគឺវានឹងមានសភាពខ្មៅខ្ញុំហ្មងអូខេហើយបងប្អូនអាច wipe មកបងប្អូនអាចដាក់មកធ្វើអីកំសាន្តអូខេធ្វើអីកំសាន្តចឹងទៅហើយបងប្អូនខ្ញុំអត់មាន website ទេប៉ុន្តែខ្ញុំគ្រាន់តែបញ្ជាក់ថា នេះបងប្អូនឃើញវាដាក់ម៉ូតខ្មៅស្អាតដែរគេវាស្អាតអត់ហើយបងប្អូនអាចវាយគេអាចវាយអី website ផ្សេងៗ មកយើងអាចឬក៏ខ្ញុំសើចមើល Oppo អីចឹងបងប្អូនមើល Smart Asita ហ៎បងប្អូនឃើញគឺវាដាក់ម៉ូតស្អាតហ្មងហ៎គឺវាមានពណ៌រលេចតិចមកគឺស្អាតមែនទែន ហើយសម្រាប់បងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនអត់ចេះក្នុងការឲ្យវាទៅវិញគឺអត់មានវត្តទេគឺបងប្អូនវាយទៅគ្នាបើសិនជាបងប្អូនអត់ចូលចិត្តនឹងការ Dark Mode គឺបងប្អូនចូលមក Chrome ហើយបងប្អូនចុចពីរដូចគ្នាបងប្អូនវាយ/ហើយ flag ដូចគ្នាហើយបងប្អូនទាំងអស់គ្នាធ្វើការ enter ដើម្បី disable វាវិញហើយបងប្អូនចុច default
hay bắt đầu bông bông lunch ok ta bị bông bông lunch má hay bông bông thưa cả bài bông đồng tiền nó hay bông bông vay Google vay vì Google được gọi website của bạn này bông bông ai thưa tại thế cứ vì miền sập hiệp chẳng hết cứ vì miền sập hiệp ở so chẳng hết cứ vì ở đội môn đấy và môn cứ sập hiệp bỏ khmai ok chẳng ở video này cứ nhóm miền tập phần năng tế bông bông học này hay ở con xâm rạp ca tạm đàn ở video bỏ nhóm hay bật sân chỉ bật chất nơi video mới năng xong complete chui chích like cái năng subscribe nơi channel của bạn thôi ok xong ở con